លោកគ្រូឆេនបច្ចេកទេសរបស់អ្នកនឹងជំនាញនេះសមនឹងប្រាក់ដែលខ្ញុំបានចំណាយថ្លៃសមាជិកភាពចំនួន5លានរៀលលោកស្រីលីសូមអរគុណចំពោះការចំណាយប្រាក់យ៉ាងច្រើន3ឆ្នាំហើយលោកគ្រូអ្នកដឹងទេថាខ្ញុំមានអារម្មណ៍យ៉ាងណាតើរយៈពេល3ឆ្នាំនោះបានកន្លងផុតទៅយ៉ាងដូចម្តេចខ្ញុំចាត់ទុកព្រះបរមរាជវាំងឆេងឈិនជាខ្ញុំយល់ហើយជាទូទៅគឺអ្នកនឹងខ្ញុំសូមយ៉ាងឥឡូវនេះអ្នកនៅក្នុងព្រះបរមរាជវាំងឆាងឈុនការផលិតបានបញ្ចប់ហើយប៉ុន្តែអ្នកដឹកនាំរឿងមានចំណុចខ្វះខាតប៉ុន្តែយើងបានបម្រើករណីដ៏ល្អឥតខ្ចោះចំនួន300ពីនោះមនុស្សម្នាក់អាចទម្លុះឧបសគ្គបានខ្ញុំបានរកឃើញការងារសម្រាប់អ្នករួចហើយមិនអីទេបន្តទៅមុខទៀតឧទាហរណ៍សេវាកម្មដ៏ល្អឥតខ្ចោះចំនួន3000ខ្ញុំវាពិតជាចិត្តដល់កម្រិតកំណត់ហើយចំណុចកកស្ទះនៅតែមាននៅទីនោះវាមិនបានរើចេញមួយអ៊ីនទេលោកគ្រូឆេនសូមអញ្ជើញមកលេងផ្ទះខ្ញុំផ្ទាល់តើវានៅខាងក្នុងម្ដងទៀតប្រាក់ខែប្រចាំឆ្នាំ10លានផ្ទះមួយនិងឡានមួយពួកគេទាំងអស់គ្នាសុទ្ធតែមានកូនប្អូនថ្លៃស្រីឲ្យអ្នកធ្វើត្រូវហើយចំពោះបងប្រុសខ្ញុំតើត្រឹមត្រូវទេបងប្រុសខ្ញុំធ្វើការយ៉ាងលំបាកនៅឆ្ងាយពីចុះអ្នកវិញសម្រាប់ការសម្ភាសន៍គម្រោងនេះចំណាយ10លានដើម្បីនាំក្រុមមនុស្សនេះក្មេងប្រុសស្អាតស៊ីវៃលោកគ្រូឆេនគឺជាមនុស្សស្របច្បាប់ GC ទៀងទាត់តើមានបរិសុទ្ធប៉ុន្មានអ្នកនៅកន្លែងបែបនេះមួយស្អាតមានករណីរាប់មិនអស់ដែលមនុស្សត្រូវបានបោកប្រាស់យកលុយចាស់ស្រវាញ់ខ្ញុំមិនជឿលើបរិសុទ្ធរតីទៀតទេប៉ុន្តែឆេនលោកគ្រូលោកស្រីអ្នកមានជំងឺឆ្អឹងខ្នងផ្នែកទី3និងផ្នែកទី4ផ្ទុកលើសទម្ងន់ធ្ងន់ណាស់ថ្មីនេះខ្ញុំតែងតែមានអារម្មណ៍ស្ពឹកនិងឈឺចាប់នៅផ្នែកខាងស្ដាំរបស់ខ្ញុំឈឺចាប់នៅសងខាងតើអ្នកដឹងដោយរបៀបណាបងស្រីថ្លៃឲ្យអូនកំពុងធ្វើអ្វីហ្នឹងបង្ហាញគាត់ពីកម្លាំងកងទ័ពរបស់ខ្ញុំតើអ្នកនឹងគាត់បានជួយខ្ញុំលបួងផ្លែពេះមែនទេតើអ្នកកំពុងព្យាយាមទាញខ្ញុំចុះជាមួយលោកគ្រូឆិនពិតជាមានជំនាញមែនគាត់បានស្គាល់វាភ្លាមសៀវវៃប្រាប់ខ្ញុំពីការពិតមកក្រៅពីប្អូនថ្លៃស្រីរបស់ខ្ញុំអ្នកតើពួកគេបានបោកប្រាស់មនុស្សប៉ុន្មានអ្នក30លានប៉ុន្មាននោះថែមទាំងល្អជាងសត្វលាក្នុងក្រុមផលិតកម្មទៅទៀតមានសមត្ថភាពសៀវវៃលោកគ្រូឆេនពិតជានឹងអ្នកកំពុងរីករាយណាស់សាកល្បងវាមើលដឹងមិនអីទេខ្ញុំនឹងប្រាប់អ្នកបើឯងហ៊ានកុហកខ្ញុំប្រយ័ត្នខ្ញុំនឹងបែកខ្នងដាក់អ្នកដោយមិនស្ទាក់ស្ទើរអូយមានអារម្មណ៍ល្អណាស់សៀវវៃវាពិតជាសប្បាយមែនទេមែនហើយបេះដូងខ្ញុំកាន់តែឃ្លាតឆ្ងាយជាងពេលមុនទៅទៀតវាមានអារម្មណ៍ល្អណាស់សៀវវៃវាទ្វារឲ្យខ្ញុំបាត់ចាស់សោះប្អូនថ្លៃស្រីតើអ្នកបានធ្វើអ្វីចំពោះជាវីអ្វីចៅជីហាវតើអ្នកកំពុងធ្វើអ្វីនៅទីនេះសៀវវៃកុំខ្លាចអីវាតូចម្លេះបើអ្នកធ្វើបាបខ្ញុំនឹងប្រាប់អ្នកពីអារម្មណ៍របស់កំហឹងរបស់អ្នកចៅជីហាវកុំជ្រៀតជ្រែកក្នុងរឿងរបស់ខ្ញុំអីសៀវវៃអ្នកជាក្មេងស្រីបើអ្នកខ្មាស់អៀនពេកមិនហ៊ាននិយាយវាទេខ្ញុំនឹងវាអ្នកទៅមុខហើយធ្វើឲ្យក្មេងប្រុសស្អាតនេះពិការអូយវាជាកន្លែងឯកជនមិនអនុញ្ញាតឲ្យមានទ្វារទេលោកយ៉ាវសូមកុំបន្ទោសខ្ញុំចំពោះការមិនសមរម្យខ្ញុំចង់ឃើញពីរបៀបដែលអ្នកមានចរិតមិនសមរម្យឧស្ម័នមើលគាត់ទៅវាអញ្ចឹងហើយក្មេងម្នាក់ទៀតលោកយ៉ាវមានភ្លើងថ្លើមខ្លាំងពេកឥតគិតថ្លៃវានឹងជួយអ្នកឲ្យត្រជាក់ចុះមនុស្សគ្រប់គ្នារងចាំសៀវវៃតើលោកគ្រូចេនមិនសង្ហាទេហើយមានសុវត្ថិភាពទេខ្ញុំមានអារម្មណ៍រំជួលចិត្តខ្លាំងណាស់បងស្រីថ្លៃឲ្យតើអ្នកចង់មានន័យយ៉ាងណាចៅជីហាវមិនមែនតែងតែរំខានអ្នកទេអ្នកអាចរកឃើញឆេនយ៉ាងដើម្បីធ្វើត្រាប់តាមបរិសុទ្ធរបស់អ្នកមិត្តឲ្យត្រឡប់ទៅលេងល្បែងវិញទៅនោះមិនមែនជាគំនិតល្អទេលោកគ្រូចេងរបួសធ្ងន់ធ្ងររបស់ជាវីហាក់ដូចជាកើតឡើងវិញជានិច្ចប្រសិនបើវាកើតឡើងម្ដងទៀតតើអ្នកមានពេលមកផ្ទះខ្ញុំទេសូមផ្ដល់សេវាកម្មនេះផ្ដល់ឲ្យខ្ញុំនៅឱកាសដ៏ល្អឥតខ្ចោះដើម្បីស៊ើបអង្កេតនាងតើអ្នកមានរូបរាងបែបណាអូខេខ្ញុំនឹងទៅដល់ទីនោះនៅម៉ោង8យប់ពេលវេលារួចរាល់ហើយនេះជាអាសយដ្ឋានខ្ញុំនឹងផ្ញើវាទៅអ្នកនៅលើ WhatsApp ប្អូនថ្លៃស្រីបៃហ៊ូតើអ្នកបានរៀបចំអ្វីគ្រប់យ៉ាងហើយឬនៅកុំបារម្ភអីខ្ញុំបានរកឃើញមនុស្សល្អពីរនាក់ហើយគឺម្នាក់ដែលម្ខាង300,000ចៅកងលុយច្រើនលុយមិនមែនជាបញ្ហាទេខ្ញុំចង់បានដៃទាំងពីររបស់គាត់បំផ្លាញពួកគេទាំងអស់ទុកឲ្យគាត់ធ្វើវាម្ដងទៀតពេលក្រោយគាត់មិនអាចប៉ះស្ត្រីបានសូម្បីតែម្នាក់គ្មានបញ្ហាទេខ្ញុំអាចដោះ